ប្រិមត្តបងប្អូនខ្សែក្រវ៉ាត់ដែលធនធានឈ្នះនៃការប្រកួតជាមួយនឹងអាសមីបានឆ្មែកបាទពេលនេះមានអ្នកចាយចៅហើយបងប្អូនមើលរូបសម្លនេះស្គាល់ថាជាអ្នកណាដែរឬអត់បាទធនធានកំពុងតែបើសម្រុកវឹកហាត់ការពារខ្សែក្រវ៉ាត់បាទគាត់បានបញ្ជាក់ថាគឺនៅចុងខែបាទកាលកាលនេះឯងបាននៅថ្ងៃទី28បាទមិនមានការប្រែប្រួលអញ្ចឹងបងប្អូនគិតថាកីឡាកររូបណាដែរបើស្ដាប់សម្ដីធនធានគាត់បង្ហើបលះនេះបែបនេះបាទប៉ុន្តែការប្រកួតគឺមិនតន់នឹងថាធ្វើនៅទីណាទេធម្មតាគឺកម្មវិធីក្រុតគុណខ្មែរតែងតែធ្វើនៅតាមខេត្តប៉ុន្តែរដូវនេះគឺជារដូវភ្លៀងបាទអញ្ចឹងបាទមិនដឹងថានៅខេត្តឬក៏នៅទីក្រុងប្រហែលជាអាចនឹងនៅទីក្រុងភ្នំពេញច្រើនជាងគ្រាន់តែកន្លែងដែលមានដំបូលអីចឹងទៅបងប្អូនបាទនៅស្ថានីយ៍អតតកតែម្ដងគឺកន្លែងតូចចង្អៀតបាទមិនអាចធ្វើកម្មវិធីធំបានទេកម្មវិធីដែលធនធានឡើងការពារខ្សែក្រវ៉ាត់គឺជាកម្មវិធីធំមួយដែលមានកីឡាករផ្សេងទៀតការពារខ្សែក្រវ៉ាត់ដូចគ្នាធនធានបានបញ្ជាក់ថាកីឡាករដែលនឹងជួបគាត់ឡើងដណ្ដើមខ្សែក្រវ៉ាត់នោះបាទធ្លាប់ប្រកួតស្វាត់ស្វាងជាមួយនឹងធឿនធីរ៉ាបាទធ្លាប់ស្វាត់ស្វាងជាមួយធឿនធីរ៉ាហើយក៏ធ្លាប់ប៉ះធនធានដែរចាំមើលថាម្នាក់នោះជាអ្នកណាអានោះនេះមកស្ដាប់សម្ដីធនធានបាទដូចតទៅថាការតាំងចិត្តអីបែបណាហើយគាត់និយាយបែបណាខ្លះបាទស្ដាប់គាត់ដោយតទៅតែដឹងតែឆាញ់ភ្នែកហើយបងប្អូនបាទសម្រាប់ថ្ងៃទី28បាទមើលទៅអសម្រាប់ការពុះនេះគឺការពុះបងព្រោះប្រាប់នេះខ្ញុំបានដោមកបងយកយកមកវិញហ្នឹងបាទការពុះឱកាសពុះប្រហែលជាមួយខែដល់ពុះទៅទៅយករយៈពេលបើមិនជាដល់ថ្ងៃប្រកួតវាមួយខែជាងខែជាង7ខែបាទចិត្តខ្ញុំកាត់ព្រឹងទៅណាដែរព្រឹងខ្លួនវាបានយូរដែរបើយើងបញ្ហាជាមួយយើងក៏តន់ជាជាមួយតែលើវាអត់ជាជាមួយដែរការនោះសម្រាប់ខ្ញុំអត់មានបញ្ហាអីបាទទៅបានទៅបានគាត់ល្អគាត់ចិនចូលលឿននឹងអីក៏ឡាអឺចិត្តមួយឆ្នាំហ្នឹងអឺសម្រាប់ខ្ញុំសบายចិត្តតែប្រវត្តិមានតម្លៃដែរគេមកតែអញ្ចឹងបងយើងមានគេថាយើងការពារបើយើងល្អគឺការពារបានយ៉ាងអីទៅបើយើងអត់គេយកទៅបាទតែនេះជាការពារលើកទី1តាំងពីបានមកដែរគេអត់ការពារទេអឺការពារលើកទី1ហើយតែនេះមកជាអត់ដល់យើងការពារឬក៏មានកីឡាករណាមកដោយប្រវត្តិហ្នឹងការនោះខ្ញុំបានវាយមួយអាយុបានដោះដូរជាមិត្តភាពហ៎តែបានឥឡូវខ្ញុំយកទីបងអាយុវាយដោះដូរមកវិញព្រោះថាក៏ដាក់គេដែរម្ដង
ចឹងតែការជួបសាយកទៅហងគឺចង់ឲ្យគាត់មកតារាមខ្សែក្រវ៉ាត់ពីទីគេតែចង់បើគឺដោះដូរខ្សែក្រវ៉ាត់វិញបាទស្មើអឺមកការពុតរបស់ឆៅនេះអាចថាវាជាការពុតដែលតាមតាមប្រវត្តិតែខ្សែក្រវ៉ាត់អាចថាអឺជាការពុតរបស់ឆៅបើមិនជាអរទីសម្រាប់ទីចង់ឲ្យចប់ទៅគេមកទេសម្រាប់ខ្ញុំអ្នកដែរមកដែរខ្ញុំថយចូលបាយមកចុះមើលមើលដៃគូយើងនឹងគួរតែជាកាឡាថយឬបុកមកទៅបើអត់ថយទេអត់ថយដែរតែមើលការប្រកួតរបស់គាត់មិនបានប្រកួតទេអឺធ្វើប្រកួតដែរអត់ប្រកួតដែរអាចប្រហែលពីថ្ងៃថ្ងៃនៃការប្រកួតនេះអាចនឹងយូរឬឆាប់មកទៅអាចជាចុងខែហ្នឹងមកថ្ងៃទី28ការប្រកួតនៅខែទៅទៅបិញទៅអត់ដល់ច្បាស់ដែរបងអត់ច្បាស់ទេអូខេអឺមានអីនិយាយទៅកាន់កីឡាករម្នាក់ហ្នឹងហើយក៏មានអីនិយាយទៅកាន់ fan គុនខ្មែរអូសម្រាប់ញ៉ាដល់បងប្អូនអរគុណបាទអឺរៀងបាត់មុខខ្ញុំយូរដល់ថាខ្ញុំប្រកួតបោះឆៅលេខ1វាជឿជួនដែរអញ្ចឹងអឺខ្ញុំបាត់ខ្ញុំទីមកវិញហើយបងប្អូនខ្មែរបងប្អូនជួយគាំទ្រអរគុណបាទអូខេអរគុណច្រើន